នេះខ្ញុំសូមគោរពអញ្ជើញលោកជំទាវតាំងកិច្ចលៀងដែលជាអគ្គនាយិកាក្រុមហ៊ុន HNL Group និងជាចៃលិភីលេខ1នៃវេទិកាស្ត្រីជជែកដេញដោលពិភពជាអ្នកដឹកនាំឆ្នាំ2015ឡើងធ្វើបឋកថាទៅលើប្រធានបទតើបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗខ្លាចទៅជាអ្នកដឹកនាំចាសសូមគោរពអញ្ជើញចាសូមគោរពព្រះធិរៈនុធិរៈដែលមាននៅទីនេះគ្រប់ព្រះអង្គចាហើយនឹងសូមគោរពលោកអញ្ញាអ្នកអញ្ញានិងបងប្អូនមិត្តភក្តិទាំងអស់ដែលកំពុងតែអង្គុយនៅទីនេះជាដំបូងញៀនខ្ញុំចង់ឡើងមកនេះដោយសារថាបងស្រីទៀវចន្ទដេតគាត់បាននិយាយរឿងជាទូទៅសឹងតែអស់ទៅហើយតែអ្វីដែលខ្ញុំសប្បាយចិត្ត topic របស់ម្នាក់ម្នាក់គឺមិនជាន់គ្នាដោយសារបងកឹមអឿនគាត់ដោយសារអ្នកដែលរៀនសូត្របានចេះដឹងអញ្ចឹងអ្វីដែលគាត់និយាយរៀងជ្រៅតែអ្វីដែលគាត់និយាយពិតជាល្អខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាត្រឡប់ទៅស្ដាប់ឡើងវិញប្រសិនណាមានផងនៅក្នុង YouTube អីពីព្រោះខ្លឹមសាររបស់គាត់ពិតជាមានន័យការដែលខ្ញុំឡើងមកនៅក្នុងពេលនេះញៀនខ្ញុំចង់ចែករំលែកពីបទពិសោធន៍ដែលខ្ញុំជោគជ័យកន្លងមករួមទាំងមិត្តរួមការងារខ្ញុំក៏ដោយចាបុគ្គលិកខ្ញុំក៏ដោយបងប្អូននិងអ្នកដែលបានស្គាល់ខ្ញុំទាំងអស់គេទាំងអស់គ្នាពិតជាទទួលស្គាល់ថាខ្ញុំមានភាពដឹកនាំម្យ៉ាងដែលមានប្រជាប្រិយភាពខ្លាំងដូច្នេះខ្ញុំឡើងមកនេះវាអាចថាជាភាពតែមានយើងមានពីកំណើតខ្ញុំចង់ឡើងមកចែករំលែកដល់បងប្អូននិងនិស្សិតទាំងអស់ឲ្យយល់ថាភាពជាអ្នកដឹកនាំមិនបង្កើតឡើងដោយវិធីណាខ្ញុំឡើងមកដើម្បីសៀននៅបបិសោតដែលខ្ញុំគិតត្រូវធ្វើត្រូវនឹងបានជោគជ័យកន្លងមកចាជាហេតុដែលខ្ញុំបានបង្កើតភាពជាអ្នកដឹកនាំដល់មនុស្សជុំវិញខ្លួនខ្ញុំបានជាច្រើនដូច្នេះការដែលបង្កើតបរិយាកាសឲ្យមានភាពអ្នកទាំងអស់គ្នាខ្លាចមនុស្សម្នាក់ម្នាក់ខ្លាចទៅជាអ្នកដឹកនាំនិយាយស្រួលតែការដែលធ្វើគឺមិនស្រួលឡើយដោយសារថាតាល់តែគេចង់សិនតាល់តែមនុស្សគ្រប់រូបចង់ខ្លាយជាអ្នកដឹកនាំសិនក្នុងនាមយើងជាអ្នកដឹកនាំសម្រាប់ខ្ញុំផ្ទាល់ធ្វើម៉េចឲ្យមនុស្សគ្រប់រូបចង់ខ្លាយជាអ្នកដឹកនាំគឺគាត់មានភាពឃ្លានចង់ធ្វើអ្នកដឹកនាំណាហើយធុញនឹងគេដឹកនាំយើងណានៅពេលដែលពួកគាត់មានអត្តចរិតបែបហ្នឹងទៅពេលនោះហើយគឺជាពេលដែលគាត់ខ្លាយជាអ្នកដឹកនាំដោយមិនដឹងខ្លួនគាត់នឹងបានដឹកនាំខ្លួនឯងនៅពេលថ្ងៃដែលគាត់គិតថាគាត់ធុញនឹងគេដឹកនាំគាត់ណាហើយគាត់ចង់ដឹកនាំខ្លួនឯងចា៎គាត់ត្រូវដឹងថាបើយើងមិនដឹកនាំគេគឺគេដឹកនាំយើងចា៎ដល់ពេលណាបើយើងមិនខំគឺយើងនឹងនៅពីក្រោមគេវាមិនសនុកទេការដែលត្រូវបានគេបញ្ជាហើយនឹងបញ្ជាគេចា៎ធ្វើម៉េចដើម្បីឲ្យគាត់ត្រៀមខ្លួនខ្លាយទៅជាអ្នកដឹកនាំទី1ត្រូវគាត់ដឹងថាចង់ខ្លាយជាអ្នកដឹកនាំដ៏ល្អគឺត្រូវដឹកនាំខ្លួនឯងសិនទើបដឹកនាំអ្នកដទៃជាក្រោយតើគាត់នឹងដឹកនាំខ្លួនឯងដោយវិធីណាការដឹកនាំខ្លួនឯងដែលល្អជាងគេបំផុតនិងមានប្រសិទ្ធភាពជាងគេបំផុតយើងមិនអាចដឹកនាំពីក្រៅនិយាយមួយម៉ាត់ស្រួលទេប៉ុន្តែដឹកនាំពីការគិតពីផ្នត់គំនិតចាការបដូរមុនគេបំផុតគឺផ្នត់គំនិតនៅពេលណាមួយដែលយើងមានផ្នត់គំនិតមួយជាអ្នកដឹកនាំគឺយើងចាប់ផ្ដើមបដូរការគិតរបស់យើងពីនេកាទីវមកប៉ូសិទីវយើងមួយថ្ងៃយើងនឹងគិតតែជារឿងអ្វីដែលបានប្រយោជន៍ដល់ខ្លួនយើងចាការដឹកនាំមួយទៀតដឹកនាំទី2សម្រាប់ខ្លួនយើងគឺដឹកនាំ emotional យើងដឹកនាំពីអត្តចរិតរបស់យើងពីដូចថាយើងពីមុនមកយើងធ្លាប់តែឆេវឆាវចាយើងធ្លាប់តែឆាប់ខឹងអន់ចិត្តតូចចិត្តយើងត្រូវគ្រប់គ្រងអានឹងឲ្យបានគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបាននៅពេលនឹងហើយដែលយើងបានដឹកនាំនឹងយើងគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានទើបយើងអាចទៅប្រាប់គេថាកុំខឹងគេត្រូវធ្វើមិនកុំឆាវឆាវត្រូវធ្វើមិនបើយើងធ្វើអត់បានផងយើងទៅប្រាប់គេយ៉ាងម៉េចចាដឹកនាំទី3ដែលយើងត្រូវដឹកនាំខ្លួនឯងគឺ challenge យើងគិតថា challenge យើងនិយាយស្រួលទេប៉ុន្តែដល់ពេលយើងធ្វើមែនតើពិបាកខ្លាំងជាពិសេសគឺ challenge ជាមួយខ្លួនឯងchallenge មួយខ្លួនឯងគឺជារឿងមួយដែលពិបាកណាដោយសារថាយើងគិតថាយើងធ្វើអត់បានទេ
តែនៅពេលដែលយើងធ្វើបានវាពិតជាអស្ចារ្យខ្ញុំតែងតែ challenge ខ្លួនខ្ញុំរហូតនៅពេលដែលខ្ញុំធ្វើអ្វីមួយខ្ញុំគិតថាធ្វើបានទេធ្វើបានទេតែនៅពេលដែលខ្ញុំធ្វើបានណាខ្ញុំតែងតែមានអារម្មណ៍ថា yes ខ្ញុំធ្វើបានមែនអញ្ចឹងអាហ្នឹងឯងដែលខ្ញុំចង់ឲ្យមនុស្សគ្រប់រូបគាត់មានអារម្មណ៍ដែលខ្ញុំតទៅនេះហើយខ្ញុំធ្វើវាជារៀងរាល់ថ្ងៃជាហេតុមួយខ្ញុំបានឲ្យអំណោយដល់ខ្លួនឯងជារៀងរាល់ថ្ងៃធ្វើឲ្យខ្ញុំបានខ្លាយទៅជាមនុស្សម្នាក់ដែល motivate ខ្លួនឯងខ្លាំងខ្ញុំមានការជឿជាក់លើខ្លួនឯងខ្លាំងដោយសារខ្ញុំបាន challenge នឹងខ្លួនឯងបានជោគជ័យចា៎មួយទៀតយើងត្រូវគ្រប់គ្រងទៅលើការភ័យខ្លាចរបស់យើងគ្មានអ្វីដែលជាការភ័យខ្លាចឡើយត្រូវប្រាប់ខ្លួនឯងថាឲ្យតែគេធ្វើបានគឺយើងក៏ធ្វើបានដែរនៅពេលដូចស្ត្រីដែលមានផ្ទៃពោះគិតថាការឆ្លងទន្លេយ៉ាងម៉េចទៅពាក្យមួយម៉ាត់ថាឆ្លងទន្លេយកអាយុជីវិតទៅបដូរពេលនោះយើងខ្លាចខ្ញុំភ័យហើយធ្លាប់ឃើញគេឆ្លងទន្លេមានគ្រោះថ្នាក់មានអីជាច្រើននៅពេលដែលយើងចាប់ដើមគិតនឹងគិតតិចគិតយូរទៅភ័យទៅភ័យទៅគិតយូរទៅធ្វើឲ្យខ្លួនឯងចេះតែមានអារម្មណ៍មួយបន្លាចខ្លួនឯងទៅតែនៅពេលដែលយើងចាប់ដើមបដូរផ្នត់គំនិតយើងបានថាបើគេកាត់កូនបានច្រើនគ្រប់គ្នាហើយអ្នកណាជាស្ត្រីស្ត្រីអ្នកណាក៏មានកូនដែរអ្នកណាក៏ឆ្លងកាត់ផ្លូវមួយនឹងដែរវាអត់មានអីគួរឲ្យភ័យខ្លាចទេចាពេលវេលាដែលវាមកដល់គឺយើងអាចធ្វើបាននៅពេលដែលយើងធ្វើបានយើងពិតជាមានអំណរសាទរដល់ខ្លួនឯងជាខ្លាំងទាំង4យ៉ាងនឹងហើយគឺជាការដែលផ្លាស់ប្ដូរខ្លួនឯងការដែលលីតខ្លួនឯងជាភាពដឹកនាំខ្លួនឯងជាមុនសិននៅពេលដែលយើងធ្វើបានល្អទើបយើងអាចដឹកនាំអ្នកដទៃបានចាការដែលដឹកនាំអ្នកដទៃយើងគួរតែដឹកនាំដោយវិធីណាដឹកនាំអ្នកដទៃគឺដឹកនាំដោយការធ្វើជាគំរូ lead by example យើងអត់អាចនិយាយបានថាយើងជាមេយើងដឹកនាំគេយើងគ្រាន់តែបជាគេទាំងយើងមិនចេះទេបើយើងមិនចេះយើងអត់អាចបរៀនគេបានយើងអត់អាចអីបានទេអញ្ចឹងការដែលធ្វើជាភាពជាគំរូមួយម៉ាត់នេះនៅថ្ងៃដែលខ្ញុំភ្ញាក់ខ្លួនខ្ញុំពេលនោះខ្ញុំអាយុ22ឆ្នាំខ្ញុំបានដឹងខ្លួនខ្ញុំច្បាស់ណាស់ថាភាពជាគំរូគឺជាអ្វីហើយម្ដាយខ្ញុំបានបណ្ដុះភាពជាគំរូឲ្យខ្ញុំតាំងពីខ្ញុំអាយុ17ឆ្នាំគឺគាត់ប្រាប់ខ្ញុំថាយើងជាថៅកែបើយើងមិនទៅបោះជូតផ្ទះមិនទៅរៀបចំបុគ្គលិកយើង10នាក់ទៀតនឹងអង្គុយនៅទីនឹងអត់រៀបចំទេនេះហើយជាភាពជាគំរូដែលម្ដាយខ្ញុំបានបណ្ដុះឲ្យខ្ញុំតាំងពីខ្ញុំនៅទូចមកម្ល៉េះជាហេតុមួយធ្វើឲ្យខ្ញុំរាល់ពេលទាំងការស្លៀកពាក់ទាំងការនិយាយស្ដីទាំងការធ្វើដំណើរគឺខ្ញុំតែងតែប្រយ័ត្នប្រយែងដោយសារខ្ញុំដឹងថាមានមនុស្សយកខ្ញុំធ្វើគំរូច្រើនណាស់ហើយបើសិនជាខ្ញុំធ្វើអ្វីដែលអាក្រក់នឹងធ្វើឲ្យអ្នកដែលគេយកខ្ញុំធ្វើគំរូនឹងគេខកបំណងហីអញ្ចឹងខ្ញុំអត់អាចទេខ្ញុំត្រូវធ្វើគំរូមួយដ៏ល្អដល់មនុស្សជុំវិញខ្លួនខ្ញុំជាពិសេសគឺកូនខ្ញុំចា៎មួយទៀតយើងត្រូវដឹកនាំគេដោយវិជ្ជមានប៉ុស្តិ៍ចិត្តទៀវពាក្យនេះខ្ញុំរៀនបានពីក្មួយខ្ញុំវិញក្មួយស្រីខ្ញុំនៅពេលដែលមានរឿងមួយកើតឡើងក្នុងក្រុមគ្រួសារក្មួយខ្ញុំបាននិយាយពាក្យមួយម៉ាត់ថាគិតអីគិតទៅឲ្យតែគិតប៉ុស្តិ៍ចិត្តទៀវមានន័យណាស់សម្រាប់ខ្ញុំពេលហ្នឹងគឺខ្ញុំភ្ញាក់ព្រឺតពាក្យនេះគឺជា key word អ្នកគិតអីគិតទៅមានរឿងមួយ negative ក៏ដោយក៏យើងគិតតទៅប៉ុស្តិ៍ចិត្តទៀវដែរយើងគិតតទៅប៉ុស្តិ៍ចិត្តទៀវគឺធ្វើឲ្យខ្លួនឯងស្រាលខ្លួនធ្វើឲ្យខ្លួនឯងសប្បាយចិត្តហើយធ្វើឲ្យរឿងដ៏អាក្រក់នេះទាំងខ្លាយទៅជារឿងមួយដ៏ល្អវិញដោយសារការគិតរបស់យើងគិតអីគិតទៅបងប្អូនគិតតែល្អគិតតែប៉ុស្តិ៍ចិត្តទៀវទៅចាមួយទៀតការដែលដឹកនាំមនុស្សគឺគេប្រើបេះដូងណាគេអត់មានប្រើ position ចាឋានានុក្រមទោះបីជាយើងជាថៅកែក៏ដោយតែសិនណាយើងស្ដីឲ្យគេរាល់ថ្ងៃក៏គេនឹងឈប់ពីយើងដែរការដឹកនាំដែលឲ្យគេពេញចិត្តនឹងដើរតាមដល់ពិតប្រាកដដែលចេញពីក្នុងខ្លួនគេតែម្ដងដោយស្ម័គ្រចិត្តដឹកនាំដោយបេះដូងហើយធ្វើម៉េចបានដឹកនាំបេះដូងបានចាតែមួយគត់ងាយបំផុតបងប្អូនតែមួយទេយកចិត្តគេដាក់ក្នុងចិត្តយើងបើយើងជាគេតែគិតយ៉ាងណានៅពេលថ្ងៃមួយដែលយើងមានបុគ្គលិកមកអង្គុយយើងគិតថាយើងចង់ស្ដីឲ្យគេហើយប្រកាសជាស្ដីគេ5រឿងហើយតែយើងអត់ដែលដឹងថាក្នុង5រឿងនេះយើងគិតខុសអស់2រឿងទេណាចាដល់អញ្ចឹងយើងយកចិត្តគេដាក់ក្នុងចិត្តយើងប្រសិនបើពេលហ្នឹងគឺគេតានតឹងមែនតែនផ្ទៃគេបានផ្លាស់ប្ដូរខ្លួនគេដូចរៀងភ័យផងឬក៏មានអារម្មណ៍មួយថា unfair ហើយយើងបញ្ឈប់ទៅចាអាភាពដែលយកចិត្តគេដាក់នៅក្នុងចិត្តយើងគឺជារឿងមួយដែលយើង lead គេ by heart គឺយើង understand គេ very well ប្របេចំពោះមនុស្សគ្រប់គ្នាទាំងអស់សូម្បីតែកូនយើងក៏ដែរកូនយើងនៅពេលដែលយើងចង់ស្ដីឲ្យគាត់ឧទាហរណ៍នៅពេលដែលគាត់ខឹងខ្លាំងគាត់យំឡាំប៉ាគឺជាពេលមួយមិនល្អទេនៅក្នុងការបដៅកូននៅក្នុងពេលហ្នឹងដែលពាក្យចាស់លពលថាចាក់ទឹកនៅលើក្បាលទានៅពេលដែលគាត់កំពុងតែឡាំប៉ាគាត់កំពុងតែខឹងទៅហើយយើងនិយាយមិនខ្មិចក៏អត់ចូលដែរ
ចាដូចប្តីប្រពន្ធក៏ដូចគ្នានៅពេលដែលយើងខឹងគ្នាហើយម្នាក់ម្នាក់នឹងចង់កែគ្នាទៅវិញទៅមកតាមកែគ្នាទៅវិញទៅមកអត់ន័យទេដូច្នេះហើយអ្វីដែលយើងអាចធ្វើបានចាគឺយើងត្រូវប្រើចិត្តគេនៅក្នុងចិត្តយើងពេលដែលយើងឈ្លោះគ្នាប្តីប្រពន្ធយើងដឹងថាគ្រួសារយើងគាត់អត់សប្បាយចិត្តនៅរឿងអ្វីមួយវាអាចជាការដកគ្នាមួយផ្លែសិនយើងនឹងឈប់និយាយភ្លាមបើយើងដឹងពីអារម្មណ៍របស់ភាគីម្ខាងទៀតកំពុងគិតអីចាចំណុចទី4ក្នុងនាមយើងជាអ្នកដឹកនាំយើងគួរណាស់តែ motivate អ្នកដតីលើកទឹកចិត្តគេ inspire គេចាមានពេលខ្លះខ្ញុំស្បជួបរឿងជាច្រើនដោយប្តីប្រពន្ធគេចង់លេងគ្នាគេដឹកដៃគ្នាទៅដល់ខាន់ឯហ្នឹងណាខ្ញុំថាអាចមកជួបខ្ញុំ1ម៉ោងបានអត់ចាំទៅលេងគ្នាវិញចាគេពិតជាមកជួបខ្ញុំមែនមកជួបខ្ញុំតែ1ម៉ោងទេហើយខ្ញុំនិយាយស្រួលទេពីអ្នកប្តីប្រពន្ធមកអង្គុយទល់មុខខ្ញុំខ្ញុំបានឲ្យប្តីនិយាយអស់ប្រពន្ធនិយាយអស់ហើយខ្ញុំនិយាយបកត្រឡប់ទៅវិញចាខ្ញុំព្យាយាមឲ្យប្តីនេះយកចិត្តប្រពន្ធដាក់ក្នុងចិត្តគាត់ឲ្យប្រពន្ធយកចិត្តប្តីដាក់ក្នុងចិត្តគាត់ហើយខ្ញុំព្យាយាមឲ្យគាត់ដឹងថាខ្លួនឯងខុសអ្វីមនុស្សដែលឆ្លោះគ្នាតែងតែបែរកញ្ចក់ទៅរកអ្នកដតីនៅពេលដែលយើងបែរកញ្ចក់នោះមករកខ្លួនឯងវិញទៅដឹងថាខ្លួនឯងខុសអីអញ្ចឹងប្តីប្រពន្ធដែលខ្ញុំដោះស្រាយឲ្យគាត់ដែលពេលដែលគាត់ទៅលែងលេះហើយហ្នឹងណាមកទល់ថ្ងៃនេះគឺគាត់ឈប់លែងគ្នាហើយដោយសារគាត់បានដឹងពីកំហុសខ្លួនឯងខ្ញុំអត់បានថាប្រពន្ធគាត់ល្អទេខ្ញុំអត់បានថាប្តីគាត់អាក្រក់ឬយ៉ាងណាឡើយតែខ្ញុំថាអ្នកទាំងពីរខុសរៀងខ្លួនជាហេតុមួយធ្វើឲ្យពួកគាត់ដឹងថាគាត់មានបញ្ហាគាត់ខុសគាត់អីគាត់ទទួលខុសគឺមានតែការទទួលខុសនឹងទេជារឿងមួយដែលគាត់ដឹងខ្លួនឯងចា៎ការដែល motivate អ្នកដតីគឺស្មើទៅនឹង motivate ខ្លួនឯង motivate អ្នកដតីម្ដងស្មើ motivate ខ្លួនឯង10ដងបងប្អូននៅពេលដែលយើងមានអារម្មណ៍មួយថាអស់សង្ឃឹមណាបងប្អូនតរអ្នកណាគេដែលគេអស់សង្ឃឹមជាងយើងទៅទៀតនៅពេលនោះហើយដែលធ្វើឲ្យយើងមានអារម្មណ៍មួយថាយើងដូចអត់អីចា៎ចឹងបានជាមុខលម្អមួយដែលខ្ញុំប្រាប់ប្តីខ្ញុំថាតែខ្ញុំចូលចិត្តបំផុតហ្នឹងគឺលើកទឹកចិត្តអ្នកដតីមូលហេតុមកពីរាល់ពេលដែលខ្ញុំលើកទឹកចិត្តអ្នកដតីម្ដងវាស្មើទៅនឹងការលើកទឹកចិត្តខ្លួនឯង10ដងខ្ញុំប្រាប់គាត់ថាសូមកុំហាមឃាត់ខ្ញុំនៅមុខលម្អមួយហ្នឹងអត់ចំណេញលុយទេតែខ្ញុំអត់ខាតលុយដែរជារឿងមួយដែលខ្ញុំពេញចិត្តបំផុតនៅក្នុងជីវិតខ្ញុំចង់ឲ្យបងប្អូនទទួលបាននូវអារម្មណ៍មួយដែលគេកក់ក្ដៅណាចាដែលគេកក់ក្ដៅដែលយើង motivate គេដែលគេអស់សង្ឃឹមខ្លាំងហើយមកជួបយើងហើយគេមានក្តីសង្ឃឹមឡើងមកវិញទាំងនេះហើយគឺជាទង្វើមួយដែលគេហៅថាយើងអខ្លាំងហ្មងចាអ្វីដែលជារឿងចុងក្រោយនោះដែលរឿងប្របាក់សូម្បីតែខ្ញុំក៏មិនទាន់ធ្វើបានល្អនៅឡើយគឺលីតអ្នកដតីឲ្យคล้ายទៅជាយើងខ្ញុំមានមនុស្សយកខ្ញុំធ្វើជារួមមកដែរជាច្រើនគេទាំងអស់គ្នាតែងតែចង់คล้ายទៅជាខ្ញុំចាគេចង់คล้ายទៅជាខ្ញុំហើយខ្ញុំក៏ព្យាយាមជួយគាត់ដែរតែអ្វីដែលខ្ញុំខ្វះខាតគឺពេលវេលាដូច្នេះខ្ញុំចង់ឲ្យគាត់ធ្វើនៅអា mindset គាត់នឹងគឺសំខាន់ជាងគេ mindset ដែលធ្វើឲ្យគាត់អាចคล้ายទៅជាមនុស្សមួយដែលទៅជា leader ដែលខ្លាំងដោយមិនចាំបាច់មានខ្ញុំមនុស្សដែលត្រូវចង់คล้ายទៅជា next leader ឬក៏យើងចង់ឲ្យមានបរិយាកាសមួយដែលធ្វើឲ្យអ្នកទាំងអស់គ្នាคล้ายទៅជា leader តែម្ដងសម្រាប់ខ្ញុំគឺអត្តចរិតនៅពេលណាមួយដែលយើងមានអត្តចរិតល្អគឺមនុស្សគ្រប់រូបនឹងគោរពយើងចា៎នៅពេលដែលយើងគិតវិជ្ជមានទៅណាក៏គេជឿលើយើងដែរនិយាយកុហកក៏គេជឿដែរដោយសារមនុស្សយើងគិតទៅវិជ្ជមានចា៎ទី3នៅពេលដែលយើងមានចិត្តល្អទៅណាមកណាគឺគេស្រឡាញ់រាប់អានច្រើនណាចា៎គេស្រឡាញ់រាប់អានយើងច្រើនតែម្ដងនៅពេលដែលយើងមានវិន័យល្អគឺធ្វើឲ្យមនុស្សគ្រប់រូបគេនឹងសរសើរយើងនៅពេលដែលយើងមានលទ្ធផលល្អគឺធ្វើឲ្យមនុស្សគ្រប់រូបគេនឹងធ្វើតាមយើងយកយើងធ្វើជាគំរូតែម្ដងអានេះអ្វីដែលទៅសេទាំងអស់មិនមែនជាទ្រឹស្ដីអ្វីដែលខ្ញុំនិយាយទាំងអស់គឺជាបទពិសោធន៍ដូច្នេះខ្ញុំចង់ឲ្យបងប្អូនជឿទៅថាអត្តចរិតល្អគឺជាដើមទុនមួយដែលមកពីធម្មជាតិបង្កើតយើងមកឲ្យយើងខ្លាំងទៅជាអ្នកដឹកនាំស្រាប់ទៅហើយតែបើយើងទាំងអស់គ្នាភ្លេចនឹងក្នុងការអភិវឌ្ឍខ្លួនឯងភាពជាអ្នកដឹកនាំវានឹងបានត្រឹមតែប៉ុណ្ណឹងចា៎នៅពេលដែលយើងคล้ายខ្លួនទៅជាអ្នកដឹកនាំហើយយើងត្រូវដឹងថាភារកិច្ចយើងហ្នឹងឯងវាធំប៉ុណ្ណាភាពជាអ្នកដឹកនាំគឺត្រូវការដឹកនិងនាំអ្នកដទៃឲ្យទៅដល់គោលដៅភារកិច្ចនេះធំណាស់ចាទី2គឺយើងត្រូវដឹងថាវាស្នាគេនៅក្នុងដៃយើងគាត់និយាយពាក្យមួយម៉ាត់ហ្នឹងមក20ហ្មងណា20ណាបុគ្គលិកយើងធ្វើការជាមួយយើងអាយុ20ជាង30ជាងហើយវាស្នាគេនៅលើដៃយើងណាហើយគេគិតថាអនាគតគេទាំងមូលពឹងពាក់នៅលើយើងពឹងផ្អែកនៅលើយើងតែយើងអាចធ្វើអ្វីខ្លះសម្រាប់គេនៅពេលហ្នឹងហើយដែលភាពជាអ្នកដឹកនាំនិងការទទួលខុសត្រូវវាត្រូវតែកើនឡើងដោយខ្លួនឯងអូតូម៉ាទិកនឹងក្នុងខ្លួនយើងតែម្ដងចា៎
ហើយតើភាពជាអ្នកដឹកនាំតើគឺជាមនុស្សបែបណាភាពជាអ្នកដឹកនាំគឺជាមនុស្សម្នាក់មនុស្សដែលមានដឹកនាំខ្លាំងមែនទែនគឺជាមនុស្សដែលប្រកែដោះស្រាយបញ្ហាខ្លាំងបំផុតគាត់គឺជាមនុស្សម្នាក់ដែលអត់មានផ្លូវតលទេយករឿងអីមកជួបគាត់គាត់ដោះចេញទេសម្រាប់ខ្ញុំផ្ទាល់មិត្តភ័ក្តិបងប្អូនខ្ញុំគាត់ឲ្យរហស្សនាមខ្ញុំ2ទី1គេហៅខ្ញុំ Google search អីក៏ចេញដែរដោយសារបបពិសោធន៍ខ្ញុំឆ្លងកាត់បានច្រើនតែមិនមែនបបពិសោធន៍ជូរចត់ទេគឺជាបបពិសោធន៍ដែលពោះជាទៀវភាកច្រើនហើយទី2មិត្តភ័ក្តិខ្ញុំគាត់ឲ្យរហស្សនាមខ្ញុំថាពនាងគង់ស៊ីមតូចដោយសារទៅណាក៏ដោយខ្ញុំធ្វើតែរឿងល្អអត់ដែលឈាននេះអ្នកណាអត់ដែលនិន្ទាអ្នកណាដល់ចឹងទៅណាមកណាគឺមានគេស្រឡាញ់រាប់អានច្រើនវាគឺជាសក្តីសុខម្យ៉ាងដែលព្រះប្រទានឲ្យដល់មែនតែនមែនព្រះប្រទានឲ្យគឺយើងជាអ្នកបានសាងវាមកដោយខ្លួនឯងចា leader the best leader is lead who do the best thing អ្នកទាំងអស់គ្នាបានធ្វើ the best thing នៅបើសិនជាយើងចង់ខ្លាយទៅជាថ្នាក់ដឹកនាំដ៏ល្អត្រូវធ្វើរឿងមួយដែលល្អបំផុតមែនថាមកល្អណាល្អបំផុតទៀតអញ្ចឹងមកខ្ញុំប្រាប់ទៅបុគ្គលខ្ញុំបើគេគ្រប់គ្នាធ្វើការងារនឹង3ម៉ោងយើងទាំងអស់គ្នាត្រូវធ្វើតែ1ម៉ោងបានយើងខ្លាំងជាងគេបើយើងចង់លីតមនុស្សទាំងអស់គ្នានឹងត្រូវធ្វើម៉េចឲ្យខ្លាំងជាងគេធ្វើឲ្យល្អជាងគេបំផុតចា៎បើសិនណាបើយើងដឹងថាខ្លួនយើងអាចលីតខ្លួនឯងបានដោយវិធីណាពេលនោះហើយដែលយើងដឹងថាលីតអ្នកដទៃបានដោយវិធីណាការដែលរូបមន្តនៃការលីតខ្លួនឯងនិងលីតអ្នកដទៃវាស្មើទៅនឹងរូបមន្តសញ្ញាខ្វែងមានន័យថាត្រូវដឹងពីចំណុចខ្សោយរបស់ខ្លួនឯងគឺជាអ្វីហើយដឹងពីចំណុចខ្លាំងរបស់ខ្លួនឯងគឺជាអ្វីនៅពេលដែលយើងដឹងពីចំណុចខ្សោយរបស់ខ្លួនឯងយើងនឹងខំប្រឹងពង្រឹងហើយចំណែកចំណុចខ្លាំងរបស់យើងក៏យើងត្រូវតែពង្រីកនៅពេលដែលយើងដឹងថាបុគ្គលម្នាក់ដែលយើងចង់លីតនេះចំណុចខ្សោយគឺអីចំណុចខ្លាំងគេគឺអីយើងវាយឆ្នាំអីក៏ត្រូវដែរចង់ធ្វើម៉េចក៏ត្រូវដែរអញ្ចឹងនេះគឺជារូបមន្តឲ្យដឹងច្បាស់ពីភាពខ្លាំងនិងភាពខ្សោយរបស់មនុស្សម្នាក់ដែលនៅជុំវិញខ្លួនយើងនឹងចា៎ហើយ leadership គឺវាចេញពី the more problem we solve the more leadership we improve leadership មិនមែនចេញមកដោយធម្មជាតិទេគឺត្រូវការ develop ជារៀងរាល់ថ្ងៃអភិវឌ្ឍវាជារៀងរាល់ថ្ងៃគ្រប់ពេលវេលានិងគ្រប់ទីកន្លែងទៅណាក៏យើងអាចបង្កើតបានដែរបើយើងគិតថាយើងខ្សោយខាងផ្នែកតំណងយើងខំប្រឹងពង្រឹងខាងផ្នែកតំណងយើងនឹងប្រកែ leadership មាន leadership ដូចបងកំអឿនគាត់លើកឡើងមិញអញ្ចឹងគឺ respect leadership ដែលបានយូរអង្វែងនិងខ្លាំងបំផុតគឺជា leadership ដែលគេ respect អត់អាចយកកំភ្លើងទៅភ្ជុំបាននេះប៉ុន្តែ respect គឺចេញពីបេះដូងហើយចេញពីលទ្ធផលដែលយើងបានធ្វើដែលគេបានឃើញហើយគេទទួលយើងយល់ព្រមទទួលយកយើងតែម្ដងអញ្ចឹងមនុស្សដែលគាត់ willing follow យើងតាមការ respect ដែលគាត់បានគោរពយើងនឹងហើយមនុស្សនឹង follow យើង forever គឺរហូតតែម្ដងពីព្រោះថាគេ respect មកលើយើងគឺមកពីយើងគឺជាយើងហើយគឺជា quality ដែលជាយើងទាំងអ្នកទាំងអស់គ្នាបានធ្វើឲ្យខ្លួនឯងមាន quality នៅមានគុណភាពនៅបើយើងចង់ដឹកនាំគេយើងត្រូវតែមានគុណភាពខ្លួនឯងសិនសូម្បីតែយើងលក់ប្រដាក់ក៏ដោយក៏យើងត្រូវតែ confident ថាប្រដាក់យើងល្អដែរចា៎ដល់ចឹងសង្ឃឹមថាពួកយើងទាំងអស់គ្នាពីថ្ងៃនេះតទៅគឺយើងត្រូវពង្រឹងទៅលើខ្លួនឯងឲ្យបានច្រើនហើយសួរថាយើងចង់ធ្វើជា leader គេបើសិនជាចង់ធ្វើជា leader គេជួយឆ្លើយសំណួរខ្ញុំមួយសំណួរសិន What kind of people you want and how you make them become who you want How អ្នកចង់បានមនុស្សរបៀបម៉េចដូចកូនយើងអញ្ចឹងយើងចង់បានកូនយើងដែលមានភាពអង់អាចក្លាហានគឺជាមនុស្សជោគជ័យអញ្ចឹងយើង How យើងធ្វើម៉េចដើម្បីឲ្យគាត់ក្លាយទៅជាមនុស្សដែលយើងចង់បាននេះដាក់ពាក្យសំណួរមួយហ្នឹងឲ្យសួរមកខ្លួនឯងវិញចា៎ដូចយើងចង់ក្លាយទៅជាអ្នកដឹកនាំដ៏ប្រកែខ្ញុំចង់ក្លាយជាអ្នកដឹកនាំដ៏ប្រកែដាក់ពាក្យថា How ធ្វើមកយើងពេលហ្នឹងចម្លើយនឹងចេញមកហើយយើងត្រូវធ្វើអីគេខ្លះហើយនឹងទៅសេមកជាច្រើនសេអត់ចេះអស់ទេចា៎បរិយាកាសដែលអាចធ្វើឲ្យមនុស្សក្លាយទៅជាអ្នកដឹកនាំនោះដែលលឿនជាងគេបំផុតហ្នឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាគឺជាការបង្រៀនឲ្យមនុស្សគ្រប់រូបចេះបង្កើតបរិយាកាសដោយខ្លួនឯងគាត់ចេះបង្កើតបរិយាកាសហើយចេះបង្កើតឱកាសឲ្យខ្លួនឯងទៀតដើម្បីក្លាយខ្លួនទៅជាអ្នកដឹកនាំហើយបើសិនជាគាត់ចេះបង្កើតអាហ្នឹងដោយខ្លួនឯងហើយអាហ្នឹងតែយូរអង្វែងតែបើសិនជាយើងជាអ្នកបង្កើតបរិយាកាសឲ្យគាត់ម្ដងចប់ហើយគាត់ឈប់ពីយើងទៅចប់ក្រោយ
សម្រាប់ខ្ញុំបង្កើតបរិយាកាសបង្កើតឲ្យបុគ្គលិកខ្ញុំឬក៏មនុស្សដែលនៅជុំវិញខ្ញុំមានផ្នត់គំនិតបង្កើតដោយខ្លួនឯងខ្ញុំឧទាហរណ៍រឿង2ដែលខ្ញុំតែងតែនិយាយប្រាប់មនុស្សជុំវិញខ្លួនខ្ញុំរួមទាំងបុគ្គលិកខ្ញុំដែលគេហៅថាបង្កើតបរិយាកាសដោយខ្លួនឯងហ្នឹងណាហើយនៅបង្កើតឱកាសដោយខ្លួនឯងហ្នឹងទី1ខ្ញុំប្រាប់គាត់ថាបើទៅផឹកជាមួយអ្នកប្រមឹកកុំឲ្យខ្លាយខ្លួនជាអ្នកប្រមឹកយើងត្រូវទៅធ្វើម៉េចទៅប្រាប់គេថាផឹកក៏អត់បានការផឹកខូចសុខភាពឬម៉េចហើយយើងនឹងមិនប្រមឹកជាមួយគាត់ឡើយនេះហើយគឺជារឿងដែលយើងថាធ្វើម៉េចផឹកទៅជាមួយអ្នកផឹកកុំឲ្យខ្លាយខ្លួនទៅជាអ្នកប្រមឹកដើម្បីទៅខាត់គេវិញនៅពេលដែលមនុស្សនៅក្នុង inbox ទាំងអស់គ្នាគេគិត negative អស់ហើយអញ្ចឹងយើងនេះត្រូវកុំ go កុំចូលក្នុង box ហ្នឹងយើងនៅខាងក្រៅហើយយើងត្រូវមើលត្រឡប់ទៅវិញថាធ្វើម៉េចដើម្បីរកឱកាសទាញចេញម្ដងមួយដើម្បីជួយមនុស្សទាំងអស់ហ្នឹងចា៎បើសិនជាយើងបង្រៀនឲ្យមនុស្សដែលនៅជុំវិញខ្លួនហ្នឹងគាត់ចេះគិតនឹងបង្កើតបរិយាកាសឲ្យខ្លួនឯងខ្លាយទៅជាអ្នកដឹកនាំបានអានេះហើយគឺជាកូនសោដែលយើងឲ្យគាត់តែជាកូនសោហ្នឹងមកជីវិតហ្មងតែបើយើងបង្កើតឲ្យគាត់គឺទៅតាមមួយផ្លែតគឺចប់ហើយអញ្ចឹងបរិយាកាសដែលពោពេញទៅដោយភាពវិជ្ជមានគឺជាការគិតល្អចាការធ្វើល្អក្លាហានហ៊ានធ្វើអ្វីដែលត្រូវចាហើយនឹងភាពជាគំរូហ្នឹងគឺធ្វើជាគំរូល្អទៀតចាហើយនឹងភាពជាស្មោះត្រង់ចាការដោះស្រាយបញ្ហាដោយសន្តិវិធីនយោបាយឈ្នះដោះមិនដោះឲ្យតែខុសទាំងពីរនាក់ខុសទាំងពីរឲ្យតែមកជួបញោមមានណាមួយត្រូវទេហើយក៏អត់មានអ្នកអាក្រក់ដែរបើសិនជាយើងចង់បានកូនល្អសិស្សល្អបុគ្គលិកល្អអ្នកណាមិនចង់បានសន្តិភាពអ្នកណាមិនចង់បានសុភមង្គលអញ្ចឹងយើងត្រូវបង្រៀនក្នុងនាមយើងដែលជាឪពុកម្ដាយយើងដែលជាបងយើងដែលជាប្អូនលោកគ្រូបង្រៀនក៏ដោយចាយើងត្រូវបង្រៀនគាត់យើងត្រូវបង្ហាញគាត់យើងត្រូវនៅក្បែរខ្លួនគាត់ដើម្បីឲ្យមនុស្សដែលជុំវិញខ្លួនយើងនេះយល់ព្រមធ្វើជាអ្នកដឹកនាំខ្លួនឯងចាដើម្បីគាត់ដឹកនាំខ្លួនឯងសិនគាត់យល់ព្រមសិនគាត់ចេះហើយគាត់ដឹងថាដឹកនាំខ្លួនឯងដូចរីកចម្រើនច្រើនទៅគាត់អាចដឹកនាំអ្នកដទៃបានគឺមានតែប៉ុណ្្នឹងហើយបើសិនជានៅប្រជាជនខ្មែរយើងមួយចំនួនគាត់មានបញ្ហាមួយដែលខ្ញុំមើលឃើញណាចានាងខ្ញុំមើលឃើញចំណុចមួយគឺអាតាមគេតាមឯងណាដូច្នេះក៏អត់មានការគិតដែលជាបុគ្គលខ្លួនគាត់តែម្ដងជាពិសេសគឺរឿងថា high profile low profit ចំណូលគាត់តិចទេតែគាត់ហ៊ឺហាក៏ប៉ុន្តែគាត់ភ្លេចគិតវិញថាអ្នកដែលមានទាំងអស់ណាគេ high profit តែគេ low profile ទេគាត់ហ៊ឺហាទេដល់ពេលអញ្ចឹងអាហ្នឹងដែរយើងតាមគេតាមឯងពេលខ្លះយើងថាយើងអញ្ចឹងមិនខ្ញុំតែងតែយកពាក្យនឹងខ្ញុំដាក់ខ្លួនខ្ញុំតែងតែនិយាយចំពោះបុគ្គលិកខ្ញុំឥឡូវ iPhone 8ចេញទេតែនាងខ្ញុំអត់ទិញទេនឹងខ្ញុំចាំតគេចោះប្រហែលចំណូល800 600បាននឹងខ្ញុំទិញដល់ពេលបុគ្គលិកខ្ញុំវិញមានអ្នកខ្លះក៏ខ្ចីលុយខ្ញុំយកទៅទិញមានអ្នកខ្លះគាត់ទៅបង់រំលោះទៀតដើម្បីឲ្យបានប្រើ iPhone 8ខ្ញុំអត់អាចទៅហាមគាត់គាត់ខ្ញុំអត់អាចទៅបិទសិទ្ធគាត់ទេប៉ុន្តែខ្ញុំអាចនិយាយពាក្យនឹងទៅកាន់គាត់បានថា high profile low profit ថ្ងៃក្រោយណៃអស់លីងមានអីចំណេញតែបើសិនជាអ្នកឯង high profit វិញហើយឲ្យ low profile ទៅគាត់ថាខ្លះគេមើងងាយបើគេមើងងាយយើងថ្ងៃនេះថ្ងៃក្រោយគេនឹងសរសើរយើងតែបើឲ្យគេសរសើរយើងនៅក្នុងថ្ងៃនេះថ្ងៃក្រោយគេនឹងមើងងាយយើងហើយមើងងាយយូរតែអ្នកឯងនឹងជ្រើសរើសផ្លូវមួយណាតែយើងនឹងចង់ធ្វើជាអ្នកដែល high profile ទៀតទេឃើញដំរីជុះយើងនាំគ្នាទៅជុះតាមដំរីកុំអីជាពិសេសខ្ញុំដើរនៅក្នុងចំណោមចំណោមអ្នកដែលគេមានមុខមាត់ជាច្រើនមានអ្នកខ្លះគាត់ទិញកាបូបថ្លៃៗក៏សួរថាមិនបានខ្ញុំអត់ដូចថាអត់ចង់ទិញកាបូបឬក៏ជួឈើមតាមគេដេញម៉ូតអីចឹងខ្ញុំថាខ្ញុំអត់ទេនៅពេលដែលខ្ញុំចង់ទិញរបស់ម្យ៉ាងតើខ្ញុំធ្វើអ្វីល្អសម្រាប់ខ្លួនឯងរបស់នឹងតម្លៃប្រមាណក៏ខ្ញុំទិញដែរមិនមែនខ្ញុំអត់សមត្ថភាពឡើយតែខ្ញុំអត់ចង់ចាយលុយរបៀបអញ្ចឹងទេដោយសារថាម៉ូតគេចាញ់រហូតហើយខ្ញុំឡៃដេញតាមម៉ូតដេញតាមសង្គមហ៎ខ្ញុំអត់ទេខ្ញុំមិនមែនជាមនុស្សបែបហ្នឹងឡើយលើកមុនខ្ញុំប្រកួតខ្ញុំជាប់បាន leadership league 1ប្រចាំឆ្នាំ2015ខ្ញុំបានធ្វើគ្រឿងអលង្ការមួយឈុតយ៉ាងស្អាតសម្រាប់ខ្លួនឯងនៅថ្ងៃដែលខ្ញុំលើគ្រឿងអលង្ការនឹងមកពាក់ខ្ញុំមានអំណួតសម្រាប់ខ្លួនខ្ញុំតែអ្នកដតីគេដឹងអត់មានអ្នកដឹងទេតែខ្ញុំពិតជាមានមោទនភាពនៅអ្វីដែលខ្ញុំចាយលុយហ្នឹងណាហើយរបស់មួយហ្នឹងខ្ញុំអត់លក់ខ្ញុំមិនឲ្យអ្នកណាទាំងអស់វាគឺជាស្នាដៃរបស់ខ្ញុំរបស់ថ្លៃដែលខ្ញុំប្រើវាមាន history របស់វាខ្ញុំចង់ឲ្យស្ត្រីគ្រប់រូបនិស្សិតគ្រប់រូបបុគ្គលិកគ្រប់រូបចង់ឲ្យគាត់គិតអាឡៃហ្នឹងចានិយាយម្ដងហើយម្ដងទៀត
high profile គឺ low profit តែបើយើង high profit ត្រូវតែ low profile ទៅយើងនឹងមានអនាគតតែម្ដងចាអាការដែលយើងមួយទៀតមិញបងកំអឿនហើយនឹងបងគួយវត្តគាត់កំពុងតែចែកគ្នារឿងមួយខ្ញុំឯកភាពហើយរឿងហ្នឹងគឺជារឿងមួយដែលខ្ញុំត្រូវសម្រាប់ជីវិតខ្ញុំដូចគ្នាខ្ញុំចង់ចែកអំឡែកតែអ្នកទាំងអស់គ្នាដែរគឺថាយើងចង់ជួបអ្នកខ្លាំងម្នាក់មិនមែនជាការងារទេត្រូវអត់នៅពេលដែលយើងបានជួបគេហើយមិនបានយើងធ្វើឲ្យឱកាសនឹងរំលងទៅមានមនុស្សមួយចំនួនណាគាត់ចង់ជួបអ្នកណាម្នាក់ឧទាហរណ៍ថាចង់ជួបលោកជំទាវណាមួយដែលគាត់មានមុខមាត់ក្នុងសង្គមបបាអាតម្រាំតែមានកម្មវិធីបានទៅជួបចូលរួមមួយគាត់បបាណាតម្រាំតាំងអង្គុយក្បែរគាត់ហើយដល់ពេលរួចទៅឡាយតាភ័យឡាយតាអៀនឡាយតាខ្លាចចិត្តទៅផ្ទះវិញដៃទៅទេតែដល់ពេលសម្រាប់ខ្ញុំខ្ញុំអត់ទេខ្ញុំដឹងថាខ្ញុំស្រឡាញ់ខ្ញុំធ្លាប់មានមនុស្សស្រី3នាក់ដែលជាគំរូរបស់ខ្ញុំស្ត្រីម្នាក់គាត់គំរូខាងការរស់ស៊ីស្ត្រីម្នាក់គំរូខាងគ្រួសារស្ត្រីម្នាក់ទៀតដែលធ្វើឲ្យខ្ញុំមានការនឿយឆ្ងល់ជាខ្លាំងតាគឺលោកជំទាវឧបមែនអនហេតុអីបានជាឧបនាយករដ្ឋមន្ត្រីនៅស្រុកខ្មែរ9នាក់មានស្ត្រីម្នាក់វាជាពេលវេលាដ៏មានតម្លៃខ្លាំងណាស់ប្រសិនបើខ្ញុំមានឱកាសនៅក្បែរគាត់ខ្ញុំពិតជាមានឱកាសនៅក្បែរគាត់ចិត្តស្និទ្ធជាមួយគាត់មែនខ្ញុំមិនឲ្យឱកាសរំលងផុតទៅឡើយខ្ញុំបានរៀនសូត្រជាច្រើនពីគាត់ពាក្យសម្ដីដែលគាត់និយាយមួយម៉ាត់ណាក៏សម្ដីមាសសម្ដីពេជ្រសម្រាប់ខ្ញុំហើយធ្វើឲ្យខ្ញុំមានថ្ងៃនេះចាក៏ដោយសារពាក្យពេជ្រណែនាំរបស់ម្ដាយខ្ញុំប្ដីខ្ញុំចាម្ដាយធัวខ្ញុំចាហើយនិងកូនខ្ញុំដោយសារថាអ្នកណាក៏ខ្ញុំរៀនពីគេដែរហើយមនុស្សខ្ញុំនៅពេលដែលខ្ញុំជួបអ្នកណាក៏ដោយខ្ញុំតែងតែលួចយកកូនសោពូកែរបស់គេយកមកដាក់ក្នុងខ្លួនយើងនិយាយពីជំទាវអបមែនអនហេតុអីបានគាត់ប្រកែម៉េះនៅពេលដែលខ្ញុំនៅក្បែរគាត់គឺខ្ញុំសួរគាត់ហ្មងម៉ាក់ហេតុអីបានម៉ាក់ប្រកែម្លេះហេតុអីបានមនុស្សជាទូទៅគេតែងតែទៅសើគាត់ខ្ញុំសួរហ្មងហើយពេលសួរបានខ្ញុំយកដាក់ខ្លួនព្រោះវាមិនមែនជាការងាយទេនៅពេលដែលយើងបានជួបមនុស្សម្នាក់ដែលយើងស្រឡាញ់មនុស្សម្នាក់ដែលគេប្រកែហើយយើងទាំងអស់គ្នាត្រូវចាំថាអ្នកដែលប្រកែគេអត់ដែលគេដែរដូចថាគំរីអត់ចង់ប្រាប់ឬក៏ចិត្តចៀតអីអត់ទេអ្នកប្រកែគេអត់ចង់ឲ្យយើងដើរវែងឆ្ងាយដូចគេទេគេនឹងជួយរកផ្លូវកាត់ឲ្យមកយើងតែម្ដងដូច្នេះរាល់ពេលដែលយើងនៅក្បែរអ្នកពូកែសែបគប់មនុស្សល្អត្រូវរៀនល្អពីគេនៅតាមអ្នកពូកែរៀននៅក្បែរអ្នកពូកែត្រូវយកកូនសោពូកែពីគេយកមកដាក់ខ្លួនឲ្យបាននៅអ្នកខ្សាក់គិតមើលបើសិនជាយើងយកកូនសោអ្នកពូកែ10អ្នកមកដាក់ខ្លួនតើយើងខ្លាំងប៉ុណ្ណាអានេះអត់មាននិយាយលេងទេគឺខ្ញុំហើយខ្ញុំនៅក្នុងថ្ងៃនេះឲ្យខ្ញុំពូកែខ្លាំងអត់ទេប៉ុន្តែបើសិនជាមនុស្សដែលមានវ័យប៉ុនខ្ញុំហើយឲ្យគេប្រកែជាងខ្ញុំចាខ្ញុំពិតជាចង់ស្គាល់ខ្ញុំចង់រៀនពីគេហើយលោកគ្រូខ្ញុំមានគ្រប់ទីកន្លែងសូម្បីតែបុគ្គលិកខ្ញុំក៏ជាលោកគ្រូខ្ញុំដែរដូច្នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើម៉េចឲ្យបង្កើតអបរិយាកាសដែលខ្ញុំនិយាយមិញហ្នឹងដោយខ្លួនឯងដោយឯករាជ្យភាពចាសម្រាប់ពួកយើងដែលជាថ្នាក់ដឹកនាំយើងអាចជួយគាត់បានសម្រាប់ការបង្ហាត់បង្រៀនកែតម្រង់ផ្លូវឲ្យទៅខាងគាត់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងមួយទៀតដែលជាចំណុចសំខាន់យើងកើតមកដល់មានកំណត់ដល់វិជ្ជមានមានអត្តចរិតដល់ល្អគឺស្មើទៅនឹងយើងមានដើមទុនណាដើមទុន leadership ពីកំណើតទៅហើយតែមានអ្នកមួយចំនួនគាត់កើតមកគឺ negative តែម្ដងដូច្នេះគាត់ត្រូវការពេលវេលាក្នុងការកែយ៉ាងយូរទៅមកមក positive វិញអញ្ចឹងយើងនេះកើតមក positive ស្រាប់ទៅហើយយើងមានដើមទុននឹងក្នុងដៃយើងមានអតិភិបស្រាប់ទៅហើយមិនយើងមិនព្រមពង្រឹងវាពង្រីកវាឲ្យកាន់តែធំទូលាយជាងនឹងទៅខ្ញុំចង់ឲ្យអ្នកដែលប៉ុស្តិ៍ជាទីវទាំងអស់ងើបឈរឡើងឲ្យគាត់ខំប្រឹងជួយគ្នាព្រោះមានតែគាត់ទេដែលជា key person អាចជួយអ្នក negative ឡើងមកបាននៅពេលដែលគាត់ចាប់ផ្ដើមខ្លាយខ្លួនទៅជាផ្នែកដឹកនាំទៅជាភាពជាអ្នកដឹកនាំឲ្យគាត់នឹងអាចដឹកនាំអ្នកដទៃបានចានេះជាការចែករំលែករបស់ខ្ញុំហើយសង្ឃឹមថាការចែករំលែកទាំងអស់នេះនឹងមិត្តទាំងអស់ដែលនៅទីនេះអាចរៀនបានខ្លះខ្លះចាអរគុណច្រើនចាសសូមអរគុណច្រើនដល់លោកជំទាវចំពោះការធ្វើបតកថានៅក្នុងថ្ងៃនេះតាមបីមោតំណងភាពតោ